កៃដេកមិននាំមកជួយទស្សនាដោយបាទ The Beatles អឺកាបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូអស់ស្រួលបួនអាចារ្យបាទអរគុណហើយលោកតាអរគុណយ៉ាងផងដែរកូនបងវ៉ាន់ទីបងទៅផ្ទះជាមួយនឹងលោកតាមុនទៅណាខ្ញុំទៅផ្សារជាមួយនឹងអ្នកមានបងចាំមកប្រយ័ត្នផងមកជាមួយភារ៉ាចាគេនេះគេគឺជាក្មួយចិញ្ចឹមរបស់យាយឯងអញ្ចឹងហើយតាមិនបានគិតគូរគេបណ្ឌិតដល់ទីអញ្ចឹងហត់ណាក៏តាទៅគេខ្លះដែរបើសិនជាគេមានកំណត់រកស៊ីគេនឹងប្រកបជាខ្លះជាអ្នកមានបានគិតទៅលោកតាពិតជាគិតបានវែងឆ្ងាយណាស់ហើយលោកតាក៏មានចិត្តសន្តោសទៀតជាផ្លូវជីវិតតែបើសិនជាមនុស្សលោកទាំងអស់នេះគេបានដឹងរឿងនេះគេគ្រប់គ្នាប្រកាសជាស្អប់នៅអំពើបាបខ្ពើបាបជាមិនខានទីណាចៅចឹងហើយយ៉ាងណាក៏ដោយចៅត្រូវខំប្រឹងសាងតំពើល្អណាចៅណាបានលោកតានឹងយើងខ្លាំងណាស់យើងនឹងមិនតន់ទៅណាឆ្ងាយទេប
ើជាងមិនទាន់បានយកជីវិតឯងនោះ